ចឹងឥឡូវនេះឥឡូវយើងមានដីហើយដីជាដីមានជីវជាតិជាប្រភេទដីដែលមានសារ៉ាមពុកផុយទឹកឈើពុកផុយឬក៏ជាដីស្ទាប់លើផ្នែកខាងលើមកទឹកឬពីទឹកនៅខាងលើផ្នែកនៃដីយើងណានឹងដីមានជីវជាតិហើយឥឡូវយើងយកវាយកមកច្រកនៅក្នុងនេះកែវជ័រយើង